កម្ពុជាថៃឯកភាពលើរបៀបវារៈ4ក្នុងកិច្ចប្រជុំ JBC និងបដិសេធផែនទីដែលបង្កចំនួនព្រំដែនដ៏រ៉ាំរ៉ៃនាពេលកន្លងមកកម្ពុជាថៃបានពិភាក្សាទាក់ទងនឹងការងារខណ្ឌសីមានិងការបោះបង្គោលព្រំដែនគោករវាងប្រទេសទាំងពីរដោយបានឯកភាពអនុម័តលើវារៈចំនួន4ក្នុងកិច្ចប្រជុំពេញអង្គនៃគណៈកម្មាចម្រុះព្រំដែន JBC លើកទី6កាលពីថ្ងៃទី14ខែមិថុនាឆ្នាំ2025នៅរាជធានីភ្នំពេញមុនកិច្ចប្រជុំពេញអង្គ JBC គឺមានកិច្ចប្រជុំចង្អៀតរវាងភាគីកម្ពុជាថៃដោយភាគីកម្ពុជាដឹកនាំដោយឯកឧត្តមឡាំជារដ្ឋមន្ត្រីទទួលបន្ទុករដ្ឋលេខាធិការដ្ឋានកិច្ចការព្រំដែននិងជាប្រធានគណៈកម្មាចម្រុះព្រំដែនកម្ពុជានិងឯកឧត្តមប្រាសាទវិនិច្ឆ័យទីប្រឹក្សាក្រសួងការបរទេសថៃនិងជាប្រធានគណៈកម្មាចម្រុះព្រំដែនថៃភាគីកម្ពុជាអះអាងបន្ថែមនៅចំពោះមុខភាគីថៃថាចាប់ពីពេលនេះតទៅតំបន់ទាំង4នេះលែងជាប្រធានបទឬកម្មវត្ថុនៃការពិភាក្សានិងការដោះស្រាយនៅក្នុងក្របខ័ណ្ឌគណៈកម្មាចម្រុះព្រំដែន JBC កម្ពុជាថៃទៀតហើយក្រៅពីនេះភាគីកម្ពុជាបានបដិសេធយ៉ាងដាច់ខាតមិនទទួលស្គាល់ផែនទីដែលភាគីថៃបានគូសជាឯកតោភាគីហើយយកមកប្រើប្រាស់ជាសំអាងដែលជាប្រភពចម្បងនាំមកនៅចំនួនព្រំដែនដ៏រ៉ាំរ៉ៃនាពេលកន្លងមកក៏ដូចជាពេលបច្ចុប្បន្ននិងទៅជាអនាគតឡើយគូបញ្ជាក់ថាកិច្ចប្រជុំនេះបានបញ្ចប់ការពិភាក្សាគ្នាទាំងស្រុងលើរបៀបវារៈដែលបានឯកភាពគ្នានិងបានចុះហត្ថលេខាលើកំណត់ហេតុជាផ្លូវការនៅថ្ងៃអាទិត្យទី15ខែមិថុនាឆ្នាំ2025ភាគីទាំងពីរឯកភាពគ្នាក្រុងជួបប្រជុំគ្នាសារជាថ្មីនៅខែកញ្ញាឆ្នាំ2025ខាងមុខផងដែរ